បងប្អូនអរគុណរំភើបមែនតើខ្ញុំពាក់អីអត់ពីរបាំមួយងាវសប្បាយចិត្តបានធ្វើវីដេអូពីរបាំមួយងាវហើយឡាយគេបានជួយឲ្យមកសម្ដែងនៅក្នុងកម្មវិធី Shadow Chat បាទរបស់ MyTV និង CTN ហ្នឹងតែឡើយថតទៀតអត់មានថតខ្លាំងមកថតមកប៉ុណ្ណាហ្នឹងអឺមិនក្រឿនមិនស្អាតស្អាតជាងគេនេះ Shadow Chat បងហត់ត្បូងបានម៉ានអីគេបងអស់គ្នាបងអស់គ្នាមិនមកមកឌីអស់គ្នាអូធត់ខ្លាំងអស់គ្នាស្នាមសាហាវហ្មងបាក់ហើយអាខំនេះអានេះអ្នកនេះចាំបានកៅអៅបែបលក្ខណៈប្រពៃណីបរាណអីបងមានគ្រប់ប្រភេទហើយបងបាទតតក៏បានឈ្មោះគេបង Facebook ឈ្មោះអូស្រីប៉ៅស្រីប៉ៅបាទស្រីប៉ៅ Facebook ចឹងបងហើយចាចាស្រីប៉ៅគេបង Facebook ឈ្មោះស្រីប៉ៅហ្មងស្រីប៉ៅបាទចឹងបានខាងខោបាទមានតតក៏បានមានគ្រប់ប្រភេទហ្មងកៅអៅហើយគាត់សួរឡាមកលាក់យើងរៀបចំយកមកស្អាតហ្មងកៅអៅថ្មីថ្មីស្អាតស្អាតខ្លាំងអស់គ្នាទីខ្ញុំបង្ហាញមកអ្នកគ្រូដែលគាត់ដៃគូរួមລະບາມປະໄປນີ້ຫມູ່ຍົມថ្ងៃນີ້ບາດໂອ້ແລະຄູມາລະບໍບາດກະດອກອ້າຍຫາຍມີສູ່ມີສູ່ບໍແລະຄູຈັດຊ່ວຍຊິເຮັດຊື່ທີ່ບ້ານເດຫັ້ນບໍ່ຊື່ນະຄະກະໃຫ້ເຫຼະສະນຽງປະໄປໃນក្នុងຈິດຈິດໃຫ້ລີນາຈິດນາລີນາບາດຄູລີນາເຈອະລະບາມປະໄປນີ້ຄ្មែរຂອງເຈໃຫ້ຄວາດາຈັ່ງບາດໄປນີ້ຍົມຈັດຊ່ວຍບໍແຕ່ຈໍານຽງຂອງຍົມຄືຈໍານຽງໂບຣານໂບຣານແຕ່ວ່າຕາຍຍັງຫັດບານປີມຸງຈັ່ງນະຍົມຮຽນຈໍານຽງໂບຣານແຕ່ຍັງປະໄປນີ້ນັ້ນຍັງຫັດຂ້າງແຂ່ຈຸມຫນຶ່ງຄູໃຫ້ນັ້ນមួយម៉ាត់ដែរបាទបានឆ្នាំឯងគ្រូតាំងពីខ្ញុំហាត់មុនបងខ្ញុំហាត់នៅសមាគមប៉ុន្តែខ្ញុំហាត់ដល់លើចូលរៀននៅសាលាចិត្ត9ឆ្នាំតែនៅហាត់នៅខាងក្រៅសមាគមបាន3ឆ្នាំដែរអញ្ចឹងបាទខ្ញុំចូល12ឆ្នាំហើយអរគុណអ្នកគ្រូបានចូលរួមអ្នកគ្រូបកកាយហើយគាត់បើសិនជាអ្នកនរគ្នាចង់រៀនអីឆាប់ចេះគាត់ដឹងរបៀបបរៀនយើងបញ្យល់យើងយើងឆាប់ដឹងក៏លោកកលិអាចសម្ដែងបានអញ្ចឹងណាហើយបើខុសឆ្គងអធិស្ឋានក្នុងការសម្ដែងនៅរបាំប្រពៃណីនេះគូបំណងគាត់ចាំសັບផ្សាយបបធរប្រពៃណីខ្មែររបស់យើងអរគុណអរគុណអរគុណអូយនេះគេចល្អណាស់គេគ្នាពីថតឲ្យយើងញ៉ាំបាត់ស៊ូតតើមានកម្លាំងបងមកយ៉ាត់អូនខ្លាំងណាស់អឺអីគេហាក់ដល់5ទៀងហ្នឹងអូនព្រមហើយយីមែនខុសឆ្គងអាចស្ដាយអត់អីឯងមកចាំគ្រឿនជូតមកជូតណាអឺតើអាវអ្នកនៅបបៃលិនបបៃលិនតើកាយទិញដបងបាទតែមិនដបងនៅដបងពេជ្រទេដបងចោដបងចោបអាចារ្យបច្ច័យនឹងតំណាងឯគេបច្ច័យលើមុខនេះទីនេះមែនទេបាទធម្មជាតិអូនធម្មជាតិរត់នៅឆ្នាំបាទតួខ្លួនមានបានបច្ច័យបងរោ2 3អូច្រើនណាស់
ឯងទៅតំយើងមើលហើយមានគ្រប់ទៅអស់បងមើលបើថតចប់យកទៅផ្ទះបានទេអត់ជិះស្បៀងទៅអូនទេលួចទៅផ្ទះនេះស្បៀងមកមកអូមកមកអូអេអេហ្នឹងគេធ្វើម្ហូបមកយើងធ្វើម្ហូបហូបធ្វើគេតម្រូវម្ហូបឲ្យមែនមានមានបើគាត់ទៅប៉ុណ្ណេះនេះបានកន្លះខែកន្លះខែទៀតចាំមិនថាពេលខ្លះក៏មើលនឹងភ្នែកត្រូវតែប៉ះអស់បងប្អូនអរគុណគ្នាចូលអញ្ចឹងនេះចូលនេះបាត់ប៉ិតយើងមិនដឹងថាដាក់ឯងមុនដាក់ឯងមុនណាបងអញ្ចឹងអត់ដឹងដូចគ្នាសម្ភុំដាក់ម៉ាក់ logo កម្មវិធីគេលយតា shadow chat ឲ្យមាននេះចូលចូលចូលមកខោនស្បែកបាយណៃខ្មែរយើងបងប្អូននេះអូនអូមកដល់មកដល់គូសាការមានសួរបងបាទមិនបកាយធ្វើមកអូឈ្មោះគេបងទៀតកាត់ឆាតឆាតទៀតបើពួកខ្ញុំធ្វើមកខោឆ្ងាញ់អូគេណែនាំខ្ញុំធ្វើនេះគាត់ថាបាទបងប្អូនទីកន្លែងក្រៅបាទគាត់មានមានតម្រៃក្រៅតានេះសត្វតាជាភ្ញៀវកិត្តិយសសម្រាប់កម្មវិធីការគុណន័យហើយនឹងអូនបិចចង់ដាក់គេមកអីមកនេះនេះលុយនឹងនៅណានេះលុយតែកាយហើយណាកាយមានពណ៌ពាក់ទៀតហ៎មានពណ៌មានអីពាក់ទៀតហ៎ពាក់ពួកអីពួកអត់ទេសំខាន់យើងមានអីពាក់នឹងទៅយើងគេមកឲ្យចុះក៏អត់ទៅគេហៅយើងជាភ្ញៀវទៅតម្រូវគ្នាពាក់តាមពណ៌មិនមែនមានបានតែសារស្លៀកទៅពណ៌ហ្នឹងទេយើងចូលរួមឡាញ់គ្នាទៅយើងចូលរួមយើងផ្ដល់កិត្តិយសឲ្យបាយចង់ដៃក៏បានដែរពេលខ្លះចង់អីកុំធ្វើចឹងគ្នាឯងខ្ញុំខំទៀតម៉េចចង់ដៃគេសឹកគ្នាឯងមិនចង់ដៃគេហ្មិចចង់ទៅថ្ងៃក្រោយមានកម្មវិធីគេចង់យើងវិញតើអូជួយបើយើងសុបាយធ្វើប្រឡាប់ឬអីបង510រៀលទៅហេហូបគេបន្ត $500ដុល្លារអីបងកុំភ្លេចមើលកម្មវិធី Shadow Chat រៀងរាល់ថ្ងៃច័ន្ទលើស្ថានីយ៍ទូរទស្សន៍ CTN